សួស្តីបងប្អូនទាំងអស់គ្នាចាជាពិសេសបងប្អូនស្ត្រីស្ត្រីទាំងអស់គ្នាចាប្រហែលជាបាត់នេះខ្ញុំរយៈពេលយូរដែរចានៅក្នុងថ្ងៃនេះនេះខ្ញុំចង់ចែករំលែកជូនដល់បងប្អូនតាក់ទងនឹងបញ្ហានៃការដាក់កងស្បូនហើយដាច់ខ្សែចង់លើកទឹកចិត្តបងប្អូនទាំងអស់គ្នាក៏មានការព្រួយបារម្ភរាល់ពេលមានបញ្ហាទាំងអស់គួរតែប្រឹក្សាជាមួយនឹងគ្រូពេទ្យនេះខ្ញុំលើកប្រធានបទនេះមកដោយសារតែការពីអាទិត្យមុននេះខ្ញុំបានជួយដោះស្រាយបញ្ហាទៅដល់ស្ត្រីមួយរូបដែលគាត់បានដាក់កងជាមួយនឹងអ្នកគ្រូខាងក្រៅហើយគាត់ដោះអត់បានហើយគាត់បានមកជួយជាមួយនឹងនាងខ្ញុំនាងខ្ញុំបានដោះស្រាយបញ្ហាជូនគាត់ដោយការដោះយើងមានឧបករណ៍ដោះកងស្បូនសម្រាប់ដាច់ខ្សែយើងមានឧបករណ៍ហើយមួយវិញទៀតតកតនឹងឲ្យយើងធ្វើនៅក្រោមអេកូចាយើងអាចដឹងពីទម្រង់ស្បូនក៏ដូចជាតកតនឹងការធ្វើដោយគ្មានការឈឺចាប់ទេចាតកតនឹងបញ្ហានេះមានន័យថានឹងខ្ញុំលើកមកនេះចង់លើកទឹកចិត្តជូនបងប្អូនទោះបីជាបញ្ហាក្នុងការដាច់ខ្សែវាជាបញ្ហាខ្លះក៏ពិតមែនក៏ដោយក៏ប៉ុន្តែក៏មានការព្រួយបារម្ភសម្រាប់ស្ត្រីដែលគាត់ជ្រើសរើសមធ្យោបាយវាកណាតកងស្បូនសម្រាប់នាងខ្ញុំនាងខ្ញុំនៅតែលើកទឹកចិត្តថាល្អសម្រាប់បងប្អូនហើយអ្វីដែលសំខាន់នៅពេលដែលបងប្អូនដាក់បងប្អូនត្រូវប្រឹក្សាពីផលរំខានផលសញ្ញាដែលអាចនឹងកើតមានហើយត្រូវធ្វើការឆែកតាមដានជាមួយនឹងគ្រូពេទ្យដែលបានត្រឹមត្រូវកុំទុករយៈពេលវែងមានន័យថាសម្រាប់ជាក់ស្ដែងដោយអតិថិជននេះដែលគាត់មកដោះកងមួយនេះខ្ញុំកាលពីអាទិត្យមុនហ្នឹងគឺគាត់មានបញ្ហាតកតនឹងដាក់កងកន្លែងខាងគាត់ហ្នឹងគាត់ដាក់កងស្បូនមួយដើមកាលពីបាន3ឆ្នាំហើយគាត់ដាក់រហូតដល់5ឆ្នាំគាត់ភ័យគាត់ថាអ្នកគ្រូខ្ញុំដាក់រហូតដល់5ឆ្នាំលើសរហូតដល់2ឆ្នាំតើអាចមានបញ្ហាឬក៏មានកូនដែលចៃដន្យអត់ចាជាទូទៅនៅប្រទេសកម្ពុជាយើងមានកងមួយប្រភេទគេហៅប្រភេទកងអក្សរទេយើងការពារចន្លោះបាន8ទៅ10ឆ្នាំចាគឺការពាររយៈពេលវែងចាខ្ញុំមិនដឹងថាប្រភេទកងរបស់គាត់ថ្ងៃដែលខ្ញុំដោះគឺប្រភេទជាប្រភេទកងអក្សរទេនឹងដូចគ្នាដែរប៉ុន្តែគាត់បានប្រាប់អតិថិជនថាការពារបានត្រឹមតែ3ឆ្នាំទេជាទូទៅនៅក្នុងការដាក់ខ្ញុំតែងតែលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដាក់ហើយមួយខែក្រោយមកត្រូវត្រឡប់មកជួបគ្នាវិញដើម្បីធ្វើការតាមដានតកតនឹងទីតាំងតើមានផលរំខានអ្វីផ្សេងផ្សេងអត់ហើយបន្ទាប់មកនៅពេលដែលរៀងរាល់មួយឆ្នាំមួយឆ្នាំបងប្អូនស្ត្រីស្ត្រីគួរតែឆែកជាមួយនឹងគ្រូពេទ្យកុំប្រហែសទុកចោលយ៉ាងហោចណាស់នៅពេលដែលយើងបានមកជួបគ្រូពេទ្យយើងបានដឹងថាអូទីតាំងនៅពេលដែលយើងប្រើប្រាស់រយៈពេល1ឆ្នាំយើងអត់មានផលរំខានអីទេហើយក៏យើងដាក់កងនៅទីតាំងដដែលអត់មានបាត់ខ្សែហើយក៏ដូចជាបានមកជួបគ្រូពេទ្យយើងធ្វើការឆែកសុខភាពមាត់ស្បូនហើយយើងធ្វើការពិនិត្យមើលកោសិកាមហារីកផងដែរអត់ខាតទេចាអានឹងគេហៅតាមដានសុខភាពសម្រាប់ខ្លួនឯងហើយជាពិសេសតកតងនឹងការតាមដានទៅលើកងស្បូននឹងតែម្ដងចាបើសិនមកមានការប្រែប្រួលដូចជាការដាច់ខុសទីតាំងគឺយើងធ្វើការផ្លាស់ប្ដូរឬក៏ធ្វើការដោះភ្លាមភ្លាមតែម្ដងចាអញ្ចឹងលើកទឹកចិត្តបងប្អូនទាំងអស់គ្នាគ្រប់មធ្យោបាយវាកណាទាំងអស់គឺជាជម្រើសល្អបំផុតមុននឹងបងប្អូនជ្រើសរើសសេវារំលូតចាមានកូនដែលចៃដន្យហើយគ្រប់មធ្យោបាយវាកណាទាំងអស់គឺយើងជ្រើសរើសទៅតាមសុខភាពរបស់យើងម្នាក់ម្នាក់ឯងអញ្ចឹងលើកទឹកចិត្តឲ្យទៅជួបមួយគ្រូពេទ្យដែលនៅជិតផ្ទះឬក៏គ្រូពេទ្យដែលគាត់មានឯកទេសតកតនឹងរោគស្ត្រីឬក៏តកតនឹងខាងសុខភាពស្ត្រីនឹងតែម្ដងចាអរគុណច្រើន